បាទសួស្តីទាំងអស់គ្នានៅក្នុងវីដេអូនេះយើងជួបគ្នាបន្តទៀតជាមួយនឹង Unit 3 around town ណាបាទពាក្យថា around មានន័យថាជុំវិញបាទជុំវិញ town មានន័យថា city បាទទីប្រជុំជនឬក៏ទីក្រុងបាទនៅស្រុកគេមានន័យអញ្ចឹងណាបាទ around town town ទីប្រជុំជនឬក៏ទីក្រុងទៅនៅចំណុចដំបូងនេះយើងចាប់ផ្ដើមជាមួយនឹង activity 1A គេថា look at the pictures and write the words, write the answers in your notebook. បាទគេឲ្យចូលក្រឡេកមើលរូបភាពទាំងឡាយនេះហើយសរសេរពាក្យហ្នឹងពាក្យទាំងអស់នេះចូលនៅក្រោមរូបភាពនេះមានន័យចឹងណាបន្តទៀតសរសេរចម្លើយហ្នឹងនៅក្នុងសៀវភៅសរសេររបស់អ្នកណាបាទអញ្ចឹងយើងគ្រាន់តែមើលរូបមកបងលេខទៅសេចម្លើយហ្នឹងនៅក្នុងសៀវភៅសរសេរទៅដាក់លេខ1បាទមកនេះយើងពាក្យអីយើងសេចូលមកសេចូលសៀវភៅយើងណាបាច់សេលើនេះទេណាអញ្ចឹងយើងមើលគេ example រូបទី1នេះបាទ night market ណាបាទ night មានន័យថាយប់ឬក៏រាត្រី market ផ្សារអញ្ចឹងអត្ថន័យផ្សារខ្មែរយើងមានថាផ្សាររាត្រីមិនផ្សារយប់អញ្ចឹងវាអត់សូវព្រោះណាអញ្ចឹងគេប្រើពាក្យផ្សាររាត្រីណានេះគេដាក់អក្សរឲ្យមើលដែរតានេះណាផ្សាររាត្រីបាទផ្សាររាត្រីយើងមានដូចជានៅទីក្រុងភ្នំពេញបាទហើយនៅសៀមរាបក៏មានផ្សាររាត្រីដែរណាបាទឥឡូវយើងចាប់ផ្ដើមនឹងរូបភាពទី1នេះគេ hint letter ឲ្យយើងនឹងមាន B មានអក្សរ S អញ្ចឹងទៅណា letter H រូបភាពនេះបាទ letter M នេះគេដាក់ឲ្យទៀតមន្ទីរពេទ្យបាទស្រួលយើងអាចពេញបានពីអីហើយណាអឺ new M នេះអីគេបាទនិយាយដាក់សារៈមន្ទីរឃើញណាបាទសារៈមុនសារៈអីអីនេះមើលអក្សរអត់សូវច្បាស់ហើយណាមើលមើលខ្លួនឯងអឺ number 4នេះគេដាក់រូបមកហើយមាន P អក្សរ P មួយទៀតណា letter P បាទមានន័យថាម៉េចពីអីគេហើយ number 5មានអក្សរ S and អក្សរ P ណាបាទ number 6មានអក្សរ S, number 7អក្សរ P ហើយនិងអក្សរ O បាទនេះយើងមើលស្អីគ្នានេះប្រៃសណីកម្ពុជាអញ្ចឹងទៅណាបាទអានេះអក្សរ R and អក្សរ S បាទហើយមានរូបមនុស្សអីគួយឈរចាំអីនេះស្អីគេណា number 9មានអក្សរ S ហើយអក្សរ M បាទហើយមានដាក់រូបនេះមានផ្លែឈើមានអីអីវ៉ាន់អីចឹងច្រើនណាបាទយើងអាច guess មើល the word មកពាក្យដែលយើងធ្លាប់រៀនបាទពាក្យដែលទាំងអស់គ្នាធ្លាប់រៀនមានអាចត្រូវជាមួយនឹងអក្សរហ្នឹងអាចបាទដាក់មកសេចូលក្នុងសៀវភៅសេមើលមើលមើលណាអឺបន្តិចទៀតយើង check ចម្លើយទាំងអស់គ្នាឥឡូវសាកល្បងមើលយើងអាច spend 5ឬក៏10 minute ទៅបាទ9មាន9រូបភាពណា9 pictures អឺមិនយូរទេពេញតែ5នាទីអស់ហើយបាទតោះឥឡូវចាប់ផ្ដើមធ្វើបាទអញ្ចឹងយើងឆែកចម្លើយទាំងអស់គ្នាណាបាទយើងមើលហើយទៅសេចម្លើយនឹងចូល notebook ណាកុំសរសេរនៅលើសៀវភៅហ្នឹងណាយើងអាចសរសេរនៅលើ notebook អញ្ចឹងយើងមើលចម្លើយណាទី1នេះបាទគឺមានរូបរថយន្តក្រុងរូបអីចឹងហើយគេដាក់អក្សរខ្មែរទៅផងដែរណាដាក់ចំណតយន្តចឹងណាអញ្ចឹង B នេះអាចសរសេរថា bus ហើយ S នេះ station ណាអញ្ចឹងយើងបំពេញបានថា bus station ណាបាទហើយនេះដែរគេដាក់ថាមន្ទីរពេទ្យបាទមន្ទីរពេទ្យណាអញ្ចឹងមន្ទីរពេទ្យយើងអាចនឹកឃើញហើយគេដាក់អក្សរ H ឲ្យមកដែរណាអញ្ចឹងយើងដាក់ថា hospital ណាបាទ hospital ហើយ number 3យើងមើលរូបភាពនេះបាទមានអក្សរ M គេដាក់តំណាងមកអញ្ចឹងយើងអាចសរសេរបំពេញបាន museum បាទយើង museum ណា museum and number 4ហើយមានរូបនេះធ្លាប់ឃើញហើយណាបាទអញ្ចឹង P នេះយើងអាចសរសេរបាន pagoda ណាបាទ pagoda ហើយ number 5បាទយើងមើលមានទឹកមានអីគេធ្វើលក្ខណៈនេះជាកន្លែងអាងអាងអាងអីអាងហើយទឹកហើយណាបាទអញ្ចឹងស S នេះគឺ swimming ហើយ P នេះគឺ pool ណាអញ្ចឹងយើងសរសេរបាន swimming pool ណាពេញចឹងមក។ ហើយនេះមានឃើញជណ្ដើរយន្តមានឃើញគេដាក់លក់ខោអាវអីនេះអាចមើលយល់ខ្លះខ្លះណាបាទអញ្ចឹងអឺអីគេទៅនឹងគឺ supermarket ណាបាទ supermarket អក្សរ S ណាយើងសេបាន supermarket ហើយនេះអក្សរគេដាក់ថាប្រៃសណីកម្ពុជា បាទអញ្ចឹងយើងអាចពេញបានថាម៉េចគឺបាទ post office ណាបាទ post office P post O office ចឹងមកណា And number 8បាទ number 8 R នេះអាចសេបានថា railway ណាបាទ railway S នេះ station ណាបាទ railway station. And this is one នេះឃើញគេមានរូបផ្លែឈើអីនេះមនុស្សដើរទិញអីគឺ shopping mall ណាបាទ shopping mall S shopping M នេះ mall ណា shopping mall ចឹងអាចទៀងទាត់មើលយើងត្រូវបានចម្លើយប្រមាណដែរណាបាទ Write your answer in your notebook នេះណាបាទសេចម្លើយហ្នឹងចូលក្នុងសៀវភៅសរសេរណាឥឡូវយើងចប់ផ្នែកទី1នេះណាអត់តន់ពាក្យណាអីហ្នឹងអាច comment សួរនៅខាងក្រោមវីដេអូណាបាទ2នេះយើងមើលគេដាក់ "Match the words in the box to the numbers on the map." ឲ្យចុះគូផ្គងពាក្យនៅក្នុងប្រអប់នេះជាមួយនឹង map ជាមួយនឹង map នេះលើ map នេះអីផែនទីអញ្ចឹងណាបាទទិសដៅអីយើងនឹងហ្នឹង map ហើយគឺគូផ្គងពាក្យជាមួយនឹងលេខនេះត្រូវជាមួយពាក្យអីលេខ number 2ជាមួយពាក្យអីអញ្ចឹងណាឥឡូវយើងត្រូវស្វែងយល់ពាក្យទាំងអស់ហ្នឹងសិនបាទតោះយើងមើល turn left បាទ turn left មានន័យថាម៉េចមានន័យថាបត់ឆ្វេងណាយើងបត់ទៅខាងឆ្វេងណា turn left ហើយបន្តទៀត go straight on បាទ go straight on មានន័យថាទៅត្រង់បាទទៅត្រង់ទៅផ្លូវនឹងត្រង់ទៅណាគឺ go straight on អានេះគឺ turn around បាទ turn around turn around ហ្នឹងមានថាបត់ជុំវិញណាបាទយើងបត់ទៅវិលជុំវិញហ្នឹងអឺបត់ជុំវិញទៅ Take the third right បាទមានន័យថាដល់ផ្លូវទី3បត់ស្ដាំណាបាទដល់ផ្លូវទី3បត់ស្ដាំ Crossing បាទ crossing ឆ្លងកាត់បាទ crossing ហ្នឹងមានន័យថាឆ្លងកាត់មានថាកន្លែងផ្លូវកន្លែងគេឆ្លងកាត់កន្លែងគេដើរកាត់ crossing ហ្នឹងដល់ពេល go past នេះ go past ហ្នឹងមានន័យថាយើងជិះកាត់បាទជិះកាត់កន្លែងហ្នឹងណាហ្នឹងគេហៅ go past តែដល់ពេល crossing នេះអាកន្លែងគេដាក់សម្រាប់ផ្លូវឆ្លងកាត់ដូចឃើញយើងជិះតាមផ្លូវទៅឃើញគេដាក់អាគូសគំនូសឆ្នោតគេបាញ់គំនូសឆ្នោតណូតសម្រាប់មនុស្សដើរឆ្លងកាត់ហ្នឹងហៅ crossing ហើយហ្នឹងអញ្ចឹងណាមានន័យចឹងដល់ពេល go past នេះយើងជិះកាត់ទៅហ្មងណា Traffic light បាទ traffic lights អឺភ្លើងចរាចរណ៍ណាបាទអំពូលភ្លើងចរាចរណ៍មានបានពណ៌បាទយើងដឹងហើយជិះតាមផ្លូវឃើញណា Roundabout បាទ roundabout អីគេរង្វង់មូលកន្លែងរង្វង់មូលគេហៅ roundabout មួយទៀត bridge បាទ bridge ស្ពានស្ពានស្ពានដែលយើងជិះឆ្លងកាត់ហ្នឹងហៅ bridge ណាអឺនេះ turn right បាទ turn right គេ turn right right ខាងស្ដាំ turn បត់បត់បត់ស្ដាំអញ្ចឹងដែរណាបត់ស្ដាំ Central reservation បាទ central reservation មានទីស្នាក់ការកណ្ដាលណាបាទអឺឥឡូវយើងបន្ត Google មកយើងមើលមានអឺសាកល្បងមើលសិនណាតោះយើងទុកពេលឲ្យបន្តិចទីឆែកចម្លើយអស់គ្នាបាទអញ្ចឹងយើងអាចមើលឆែកចម្លើយអស់គ្នាឬក៏អត់តន់ទេអាច pause វីដេអូចុច stop សិនទៅយើងធ្វើបន្តទៀតទៅណាធ្វើឲ្យហើយណាធ្វើអត់តន់ហើយទេយើងអត់ check ការទេធ្វើហើយសិនចាំ check មើលចម្លើយទៅខុសរៀនអនុវត្តសិនណាកុំចាំមើលតែចម្លើយអត់ចេះទេបាទត្រូវអនុវត្តធ្វើសិនចាំ check ជាមួយនឹងចម្លើយដែលគ្រូផ្ដល់ឲ្យណាតោះឥឡូវ check ចម្លើយសម្រាប់អ្នកដែលហើយអ្នកអត់តន់ហើយគឺ stop ឬក៏ pause វីដេអូសិនណាផ្អាកសិនទៅយើងធ្វើសិនហើយចាំ play វីដេអូបន្តទៀតណាដើម្បីមួយចម្លើយយើងត្រូវខុសអស់ឥឡូវយើងចាប់ផ្ដើម number 1បាទនេះមើល number 1នេះមានន័យថាម៉េចនេះនៅលើរូបនេះគឺមានន័យថា turn left យើងបត់ស្ដាំនេះអជាទៅផែនទីយើងដឹងហើយខាងជើងខាងលើណាបាទក្រោមខាងត្បូងអញ្ចឹងអានេះ number 1គឺ turn left បាទយើងដាក់មក turn left នេះ number 1អឺ number 2អីគេ number 2 អានេះគេដាក់រូបនេះអីគេភ្លើងចរាចរណ៍ number 2នៅណាអានឹងអីគេ traffic light នេះ traffic light number 2ហើយ number 3អីគេ number 3បត់អីបត់បត់ស្ដាំនៅណានេះបាទ turn right បត់ស្ដាំ number 4 number 4ជិះទៅនេះបាទជិះកាត់នេះខ្ញុំកាត់នៅណាបាទនេះ 4 go past number 5 number 5គេកន្លែងហ្នឹង number 5មើលរូបមើលលេខមកលេខ number 5នេះគេកន្លែងហ្នឹងអឺ take the third right ណាបាទ take the third right number 5 number 6យើងឃើញ number 6រូបអីគេនេះអៀងកោងអញ្ចឹងអីគេហ្នឹងស្ពានណាស្ពានគឺ bridge number 6 number 7បាទ7អីគេ go straight on ណាបាទ go straight on 7ណា go straight on នេះ7 number 8 number 8 central reservation ណាបាទដាក់មក8 number 9អីគេ number 9ថ្ងៃនេះ turn around នេះបត់ជុំវិញបាទបត់ជុំវិញបាទបត់ជុំវិញ turn around នេះ number 9បត់ជុំវិញ number 10នៅណា10នេះកន្លែងដើរឆ្លងកាត់នោះអីគេបាទ crossing ណា crossing និយាយមិញហើយ crossing number 11ចុងក្រោយគេគេយើងមើលរូបមូលនេះបាទតែគេអាហ្នឹងគឺជិះវងជុំវិញអាហ្នឹងអីគេនេះបាទ roundabout នៅសំមួយនេះណាបាទ roundabout អញ្ចឹងយើងចប់កន្លែងនេះយើងចូលបន្តទៀតបាទឥឡូវយើងស្ដាប់តិចសិនទៅដើម្បីឲ្យយើងចេះពាក្យដែលគេ pronunciation មិនណាបាទអញ្ចឹងតោះអឺបងគេស្ដាប់មើលទាំងយើងស្ដាប់មើលហើយទៀងមើលមួយហ្នឹងណា Traffic lights. បាទ traffic light. Turn right. បាទ turn right បាទ go past. Take the third right. Take the third right. Bridge. Bridge. Go straight on. Go straight on. Central reservation. បាទ central reservation. Turn around. បាទ turn around, turn around ណា Crossing. បាទ crossing, crossing. Roundabout. បាទ roundabout. អញ្ចឹងយើងបានស្ដាប់ហើយហើយយើងបន្តទៀតយើងបន្តមកផ្នែកអឺលេខ3 reorder the words to ask for direction បាទគេឲ្យថារៀបលំដាប់នេះពាក្យនេះឡើងវិញសួរអំពីទិសដៅ direction ហ្នឹងណាបាទទិសដៅ Write the answers in your notebook សរសេរចម្លើយក្នុងសៀវភៅសេរបស់អ្នកអញ្ចឹងអនុវត្តសរសេរចម្លើយមកយើងសាកបង្កើតរៀបវាត្រូវតាមដាប់មកយើងមកឧទាហរណ៍គេធ្វើនេះមាន bus station មាន the ណា bus station the is where ហើយ question mark ណាញ៉ាសួរអញ្ចឹងគេសរសេរបានយើង choose មកមាន where is យកមក is តមទៀតយក the bus station the ហើយ bus station ហើយសញ្ញាសួរយ៉ាងមកណាកើតចឹង where is the bus station តើស្ថានីយ៍តើចំណតរថយន្តក្រុងហ្នឹងនៅឯណានៅកន្លែងណាអញ្ចឹងទៅណាយើងអាចអនុវត្ត number 1មួយទៀតនេះ get do how to I pagoda the question mark ចឹងអាចសេបានថាម៉េចសាកមើលអាចសេបានថាម៉េចអឺ ជាទូទៅបើមាន question word បាទដឹងហើយធ្លាប់រៀនហើយណា question word ទាំងអស់គ្នាធ្លាប់រៀនហើយយើងយក question word ដំបូងគេមានហើយនេះនៅនេះមាន how ឃើញទេបាទយើងអាចដាក់ how ហើយដំបូងប្រយោគដើមដំបូងយើងត្រូវសេអក្សរធំមួយនេះទៅចាំណាសរសេរអក្សរធំមួយចាប់ដើមប្រយោគ how តងទៀតយើងមើលតម្រងយើងគឺ present simple មាន do ណា How do I ហើយ get to the pagoda ណាអស់ហើយនេះមានប៉ុន្មានពាក្យ2 4 6 7ហើយ8ទាំង question mark ណាបាទអញ្ចឹងយើងដាក់ question mark មួយទៀតណា pagoda លើសវ៉ាយណា2 4 6 7 8 question mark ត្រូវណាបាទអញ្ចឹងយើងអាចបង្កើនអញ្ចឹងបាទរៀបឲ្យវាត្រូវតាមដាប់អញ្ចឹងមកណាបាទនេះ number 1អឺសាកល្បងទៀត number 2 number 3 number 4 number 5អញ្ចឹងទៅបាទយើងអាចអនុវត្តបានណាបាទឥឡូវយើងយើងអាច stop ឬក៏ pause វីដេអូសិនអាសិនទៅបន្តទៀតយើង play មើល check ចម្លើយណាបាទអញ្ចឹងយើងបន្តទៀតមកយើងមើល number 2អាចសេបានថាម៉េចយើងមានពាក្យ railway way do the you the ទៀត station mind telling to me please បាទអញ្ចឹងយើងអាចសេបានយើងរើសមកដើម្បីសួរមានពាក្យ do នេះឃើញទេបាទអញ្ចឹងយើងអាចសរសេរបាន do អីគេ do ហើយទៅរក subject មកមាន do you បាទអឺអាចគូសមើលណាដើម្បីងាយស្រួលអញ្ចឹងយើងដាក់ do you បាទ says យើងអាចព្រៀងមើលសិនណាបាទបើខុសមកជាយើងរៀបម្ដងទៀតម្ដងទៀតទៅអញ្ចឹងអាច say do you ពីអីដែលអាចយកទៅបាន mind នេះ do you mind កាលណាពីក្រោយ mind គេរក verb ing នេះ do you mind telling ញ៉េណាបាទយើងហៅចឹងមក do you mind telling me បាទ telling me តើអ្នកអាចប្រាប់ខ្ញុំណាប្រាប់បង្កាន់ប្រាប់ពីអី telling me the ដាក់ the មួយមកណាបាទ telling me the way បាទប្រាប់អំពីផ្លូវ the way to បាទផ្លូវទៅណា to ហើយ the មួយទៀតមកបាទ to the railway station ណា railway station ហើយ comma នេះបាទហើយ please ចុងក្រោយគេ question mark ចឹងមកណាបាទម្ដងទៀតណាអញ្ចឹងយើងអាចសរសេរបាន do you mind telling me the way to the railway station ណាណា Do you mind telling me the way to the railway station, please? ណាបាទជាចឹងណា number 2ហើយអឺចឹងយើងមើល number 3បាទយើងអាចសេបានថាម៉េចបាទយើងមើលមាន do can អីនេះមាន do កើតជាសំណួរណា do យើងអាចសេមក do ហើយ you បាទ do យក subject មក you do you know where the hospital is ហើយ question mark ណាបាទម្ដងទៀត Do you know where the hospital is? ញ៉ា question mark មក number 4សេបានថ្មិចបាទ number 4អត់មានពាក្យ do អីទេតែយើងមានពាក្យ can នេះសេពាក្យ can មុននេះ can ហើយ you ណា can you tell ណា can you tell me ណាបាទ can you tell me where ណា can you tell me where the បាទ the can you tell me where the night market is? ហើយ question mark ណាបាទអញ្ចឹងយើងអាច say បាន Can you tell me where the night market is? Question mark ចឹងមកណាបាទ And number 5 អាច say បានថាម៉េចបាទនេះមាន can នេះយក can មកហើយ subject can you ណា can you have មួយមួយណាម្ដងទៀត Can you have me បាទ have me find ហើយ the museum ណា question mark ណាបាទអញ្ចឹងម្ដងទៀត Can you have me find the museum? ណា say បានអញ្ចឹងមកណាបាទនេះអឺយើងមានតែ5លេខហ្នឹងទេបាទអញ្ចឹងអាចបង្កើតរៀបវាឲ្យត្រូវមកសេចូលក្នុងសៀវភៅសរសេរណាបាទសរសេរដាក់សៀវភៅសរសេរណាកន្លែងនេះទៀតយើង work in pairs. Take turns asking and answering the questions about គេឲ្យសួរចុះពេលបង្កើតឲ្យសួរសំណួរនឹងទៅមិត្តរបស់អ្នកណាបាទតែគាត់ឆ្លើយមកយើងអាចកត់ត្រាទុក Think about your town and give the answers using the vocabulary in activity 2អញ្ចឹងអាចប្រើពាក្យនៅក្នុងនៅក្នុងសកម្មភាពទី2ដែលយើងរៀនហើយមុនមិញហ្នឹងនិយាយពីទិសដៅ turn left, turn right, traffic light អីមកកណោហ្នឹងណាបាទនេះជាឧទាហរណ៍បាទ Where is the bus station? គេសួរមិត្តរបស់យើងថា Where is the bus station? តើស្ថានតើចំណតរថយន្តក្រុងនៅណាហើយគាត់ប្រាប់ថា Go straight on this road and turn left. You'll see the bus station on the right. គេនិយាយនេះអញ្ចឹងណានេះមានអញ្ចឹងណាអញ្ចឹងយើងអាចរៀនបង្កើតសំណួរសួរគ្នាណាឆាប់ចេះអឺនេះយើងឲ្យគេឲ្យ listen and answer the questions below. Write answer in your notebook. សេចម្លើយក្នុងសៀវភៅសេទៀតហើយណាយើងស្ដាប់ឆ្លើយនៅនេះសំណួរទាំង8អឺសូមបញ្ជាក់សិនមុននឹងយើងស្ដាប់ប៉ុណ្ណឹងត្រូវអានសំណួរនេះឲ្យយល់សិននេះណាដើម្បីងាយស្រួលណាបើអត់បានអានសំណួរទេយើងស្ដាប់អត់សូវទាន់ទេអញ្ចឹងណាបាទអញ្ចឹងរបៀបធ្វើយើងត្រូវអានសំណួរសិននេះឲ្យយល់សិនឥឡូវយើងមើលសិនមកអញ្ចឹងណា Who are the people in the conversations? តើអ្នកមនុស្សជានរណាអ្នកណាគេដែលនៅក្នុងការសន្ទនានឹងពេលយើងស្ដាប់យើងសេមកជានរណាណា Where does the tourist want to go to? តើភ្ញៀវទេសចរហ្នឹង tourist ភ្ញៀវទេសចរគាត់ចង់ទៅណាទៅកន្លែងណា What should the tourist do first? តើ tourist ហ្នឹងគាត់ធ្វើអីដំបូងណាបាទភ្ញៀវទេសចរហ្នឹង What should the tourist do when he reaches the swimming pool? តើភ្ញៀវទេសចរគួរតែធ្វើអ្វីនៅពេលដែលគាត់ទៅដល់ reach នេះទៅដល់ណាទៅដល់ swimming pool ហ្នឹងទៅដល់អាងហែលទឹកហ្នឹង What is next to the shopping mall? តើអ្វីគេនៅបន្ទាប់ shopping mall ហ្នឹងណាហាងលក់ទំនិញហ្នឹងអ្វីមានអីគេនៅបន្ទាប់ហ្នឹង What should the tourist do there? តើភ្ញៀវទេសចរហ្នឹងគួរតែធ្វើអ្វីនៅទីនោះគួរធ្វើម៉េចណា 6. What will the tourist see before the roundabout? តើភ្ញៀវទេសចរហ្នឹងឃើញអ្វីមុនពេលដែលទៅដល់រង្វង់មូលណា roundabout? What should the tourist do at the roundabout? តើភ្ញៀវទេសចរហ្នឹងគួរតែធ្វើអ្វីនៅពេលដល់កន្លែងរង្វង់មូលណា Which side is ណា Which side is the bank on? តើធនាគារហ្នឹងនៅនៅផ្នែកខាងណានៅបាទអញ្ចឹងយើង check ចម្លើយទាំងអស់គ្នាមើលបាទថា number 1នេះ Who are the people in the conversations? អឺអញ្ចឹងយើងស្ដាប់មិញហ្នឹងមានមនុស្សប្រហែលអ្នកជជែកគ្នាមាន2នាក់មិនអញ្ចឹងហីហើយនៅក្នុងរូបនេះក៏យើងឃើញនេះទាំងអស់នេះឃើញដែរមាន2នាក់អញ្ចឹងអឺ2នាក់ហ្នឹងនរណាខ្លះសួរ who ណាអញ្ចឹងគឺមាន tourist ណានេះ tourist មួយទៀតពេលណាគេស្ដាប់សំឡេងបានហើយមេរៀនមុនមុនយើងបានស្ដាប់ហើយហើយបាទម្នាក់ទៀតហ្នឹងគឺកុសលណាកុសលអញ្ចឹងគេសួរថា Who are the people in the conversation? អញ្ចឹងនៅក្នុងការសន្ទនាហ្នឹងណាគេគឺមានកុសល and tourist បាទអញ្ចឹងយើងអាចសរសេរថា They are កុសល and a tourist សេចឹងមកណាបាទ And number 2 គេថា Where does the tourist want to go to? បាទតើភ្ញៀវទេសចរហ្នឹងគាត់ចង់ទៅកន្លែងណាយើងស្ដាប់មិញហ្នឹងទៅណាអញ្ចឹងយើងអាចសរសេរបាន The tourists want to go to ណា to the bank. គាត់ចង់ទៅធនាគារមិនអញ្ចឹងណាបាទ the bank នេះពាក្យ bank នេះបាទ The tourists want to go to the bank. បាទសេចឹងមកណា Number 3: What should the tourists do first? បាទតើភ្ញៀវទេសចរគាត់គួរតែធ្វើម៉េចដំបូងណាអញ្ចឹងយើងស្ដាប់មិញហើយយើងឮហើយអញ្ចឹងចម្លើយគឺ The tourist should go around the central reservation ណាបាទម្ដងទៀត The tourist should go around the central reservation ណាបាទនិយាយចឹងមក Number 4: What should the tourist do when he reaches the swimming pool? បាទតើភ្ញៀវទេសចរគួរតែធ្វើយ៉ាងម៉េចទៅពេលដែលគាត់ទៅដល់ reach ទៅដល់ណាទៅដល់អាងហែលទឹកហ្នឹងគាត់ធ្វើម៉េចហ៎អញ្ចឹងចឹង the tourist should បាទ turn right ណា turn right when he sees the swimming pool. មិញគាត់កុសលគាត់ប្រាប់ហើយថាទៅដល់កន្លែង swimming pool ហ្នឹងឲ្យ turn right ណាបាទអញ្ចឹងគាត់ត្រូវតែ turn right បត់ស្ដាំណាបាទអញ្ចឹងយើងសេម្ដងទៀតស្អីថា The tourist should turn right when he sees the swimming pool. បាទស្អីចឹងមកណា Number 4. Number 5: What is next to the shopping mall and what should the tourist do there? អអីគេនៅបន្ទាប់ពី shopping mall ហ្នឹងបាទអញ្ចឹង number 5យើងអាចសេថា there is a road បាទមាន road មានផ្លូវមួយទៀតនៅ shopping mall ហ្នឹងណា There is a road ឬក៏ another road ក៏បានដែរស្ដាប់ឮហើយមិញណា There is another road next to the shopping mall. បាទមួយទៀត What should the tourist do there? ហើយនៅពេលគាត់ទៅដល់ហ្នឹងគាត់គាត់គួរទៅធ្វើម៉េច He should go past them. ណាគាត់ថាកុសលគាត់ប្រាប់ហើយមិញថាទៅដល់ shopping mall ហ្នឹងហើយអឺទៅទៅទៀតអញ្ចឹងមានន័យថាទៅឆ្លងកាត់កន្លែង pass shopping mall ហ្នឹងហើយណាបាទអញ្ចឹងគឺ go past ណា go past អញ្ចឹងយើងថា he should go past ណា should go past there ណាបាទ He should go past there. Number 6: What will the tourist see before the roundabout? តើភ្ញៀវទេសចរឃើញអ្វីនៅពេលមុនពេលដែលទៅដល់ roundabout ហ្នឹងអញ្ចឹងយើងអាចសរសេរបាន The tourist will see a crossing. បាទអញ្ចឹងនៅពេលជិតដល់កន្លែង roundabout គាត់បានឃើញអអាកន្លែងគំនូសគេឆ្លងកាត់បាទកុសលគាត់ប្រាប់មិញហើយឃើញ crossing ប៉ុន្តែកុសលប្រាប់ថាម៉េចទៀតនោះ crossing គាត់ថាឲ្យ go straight មិនអញ្ចឹងហីបាទពេលឃើញ crossing ហ្នឹងអញ្ចឹងយើងមើល number 7: What should the tourist do at the roundabout? ឃើញទេតវាលើមកនេះអញ្ចឹងកុសលប្រាប់ហើយមិញថាដល់ពេលដល់ roundabout ឃើញ crossing ហើយតែឃើញ crossing ហើយគាត់ថាឲ្យទៅត្រង់អត់បត់ទៅណាទេអញ្ចឹងណាគឺ go straight ហើយគឺជាមួយសំណួរនេះយើងឆ្លើយបានហើយមិនអញ្ចឹងណាយើងដាក់ថា The tourist should go straight on ណាបាទ go straight on ដល់កន្លែងហ្នឹងគេប្រាប់អញ្ចឹងហើយ number 6: Which side is the bank on? បាទ Which side is the bank on? ហើយនៅពេលដែល go straight on ហើយគេប្រាប់កុសលប្រាប់គាត់ថា bank ហ្នឹងនៅខាងណាឆ្វេងដៃឬស្ដាំដៃ left or right? បាទនៅ on the right មិនអញ្ចឹងហ៎បាទអញ្ចឹងយើងអាចសរសេរបានថា The bank is on the right ក៏បានដែរណាឬក៏ The bank is on his right ណាបាទអញ្ចឹងនេះចម្លើយ8ហ្នឹងមានប៉ុណ្ណឹងអញ្ចឹងណាយើងអាចសេតាមហ្នឹងអញ្ចឹងមកសេដាក់នៅក្នុងសៀវភៅសរសេរទាំងអស់គ្នាណាអញ្ចឹងយើងអនុវត្តធ្វើអឺការជាដៃគូអញ្ចឹងទៅបង្កើតជាសំណួរអញ្ចឹងទៅណា ហើយនេះគេឲ្យគូរូបភាពអាគូភាព map ផែនទីហ្នឹងផែនទីនៅភូមិយើងអ្នកជិតខាងភូមិយើងគូទៅមានផ្ទះអ្នកជិតខាងឬក៏មានអីទីពេទ្យឬក៏កន្លែងណាវត្តទៅណាទៅណីស្តៀង map ខាងលើហ្នឹងគេឲ្យប្រើ map ខាងលើហ្នឹងណាបាទគូទៅយើងដាក់មាន roundabout អីអត់បើមានពីច្រើនក្នុងភូមិអត់សូវមានទេមិនអញ្ចឹងណាបាទមានអត់មាន roundabout ទេមូមូហ្នឹងអញ្ចឹងភាគច្រើនបើមានភូមិភូមិបងប្អូនអស់មានដាក់ទៅណាបាទបើអត់ទេវាមិនបាច់គូ roundabout ទេគូដែលមានផ្លូវ turn left turn right អញ្ចឹងណា go straight មាន pagoda អីចឹងទៅ hospital ឬក៏អីចឹងអ្វីដែលមានយើងដាក់មកគូស្រៀងចឹងទៅណាហើយចាប់ផ្ដើមពីចំណុចណាដែលយើងចេញទៅចាប់ផ្ដើមរៀនសួរគ្នាទៅវិញទៅមកណាជាមួយដៃគូរបស់យើងមិនរូបណាណាអឺទៅនឹងគេឲ្យយើងធ្វើអញ្ចឹងណាបាទចឹងនៅក្នុងមេរៀននេះយើងមានតែប៉ុណ្្នឹងឯណាបាទហើយយើងជួបគ្នានៅមេរៀនក្រោយមួយទៀតតទៀតបាទហើយអត់យល់ស្វែងយល់ណាអាចពាក្យតាណាដែលអត់នៅអត់យល់អាច comment សួរនៅក្នុងខាងក្រោមវីដេអូ comment នៅខាងក្រោមវីដេអូនឹងបានណាហើយកុំភ្លេចជួយ subscribe ហើយ share ដល់រូបកណ្ដឹងឲ្យផងណាបាទ OK, goodbye.